ជម្រាបសួរបងប្អូនទាំងអស់គ្នាសូមស្វាគមន៍ចំពោះការវិលមកជួបគ្នាម្ដងទៀតហើយជាបន្តទៅទៀតនេះខ្ញុំសូមអញ្ជើញបងប្អូនមកស្វែងយល់អំពីប្រវត្តិសង្គ្រាមខ្មែរសៀមនៅក្នុងរាជព្រះបាទលំពុងរាជាក្នុងឆ្នាំ1351នៅក្នុងសង្គ្រាមខ្មែរសៀមនាពាក់កណ្ដាលសតវត្សទី14តាមព្រះរាជពង្សាវតារខ្មែរក្ដីសៀមក្ដីហាក់មានការស៊ីសង្វាក់គ្នាអំពីព្រឹត្តិការណ៍ដែលកើតមានឡើងនៅក្នុងគ្រានោះប៉ុន្តែពង្សាវតារសរសេរដៃរបស់ខ្មែរហាក់មានកំណត់មិនច្បាស់អំពីស្ដេចខ្មែរគ្រឿងរាជនាពេលនោះពីព្រះអង្គគឺព្រះលំពុងរាជានិងព្រះស្រីសូរិយោទ័យបើប៉ាយតាមសៀវភៅប្រវត្តិសាស្ត្ររបស់លោកត្រឹងងារនិងសៀវភៅក្រោយៗមកទៀតដែលថាគឺជារាជរបស់ព្រះបាទលំពុងរាជាទោះជាយ៉ាងណាក្តីក្នុងអត្ថបទដែលយើងបានលើកយកមកនិយាយគ្រានេះគឺជាដំណើររឿងដែលពិពណ៌នាដោយទៅនឹងអត្ថបទវីរកថាដែលបានបង្ហាញភាពស្វាហាប់របស់ព្រះមហាក្សត្រនិងកងទ័ពខ្មែរនាសម័យនោះដូច្នេះហើយទើបយើងលើកមកជម្រាបជូនលោកអ្នកទុកគ្រាន់ជាការពិចារណាបន្តដូចតទៅបើតាមពង្សាវតារសម្ដេចវាំងជួនបានចារថាព្រឹត្តិការណ៍នៃឆ្នាំថោះពុទ្ធសករាជ1894ត្រូវនឹងគ្រិស្តសករាជ1351ស្ដេចសៀមនាមឧតងរាជាបានលើកទ័ពយ៉ាងធំសម្បើមចេញមកចូលវាយប្រហារប្រទេសខ្មែរនៅរាជធានីអង្គរស្ដេចសៀមបានតែងតាំងព្រះរាមាសូរដែលជាកូនធ្វើជាមេទ័ពធំហើយចៅរបស់ព្រះអង្គឈ្មោះព្រះស្រីសុវត្ថិដែលជាកូនព្រះរាមាសូរដែលទទួលតំណែងជាមេទ័ពស្រួចព្រះរាមាសូរបាននាំកងពលសេនាធ្វើដំណើរទាំងយប់ទាំងថ្ងៃកាត់ចុះមកតាមនគររាជសីមាចៅវាយខេត្តខ្មែរនៅពេលនោះមិនបានប្រុងប្រយ័ត្នដឹងខ្លួនជាមុនហើយមិនបានប្រុងព្រៀបប្រមូលកងទ័ពទប់ទល់ជាមួយសត្រូវតាន់ពេលវេលាឡើយក៏បង្ខំចិត្តនាំគ្រួសារខ្មែរនិមន្តមន្ត្រីរាជការរត់ចោលទីកន្លែងដែនសីមាជាមួយគ្នានោះដែរគេក៏បានធ្វើចិត្តម៉ាយថ្វាយទៅព្រះមហាក្សត្រខ្មែររៀបរាប់អំពីព្រឹត្តិការណ៍និងកិច្ចការទាំងឡាយដែលកំពុងតែកើតមានឡើងព្រះស្រីសូរិយោទ័យព្រះបាទមហាក្សត្រខ្មែរក៏ចាត់ចែងចេញបញ្ជាឲ្យប្រម៉ែប្រមូលកេណ្ឌកងទ័ពពលសេនាតាមខេត្តខណ្ឌនានានៅក្នុងនគរអង្គញាចក្រីវង្សត្រូវបានព្រះរាជាតែងតាំងជាមេទ័ពទទួលបេសកកម្មត្រូវលើកងពលយោធាចេញទៅទប់ទល់នឹងសៀមនៅខេត្តបច្ចឹមបុរីប៉ុន្តែបើយោងតាមពង្សាវតារវត្តទឹកវិលនិងពង្សាវតារគណៈកម្មការសម្ដេចសង្ឃនាយកទៀងបានចារថាមេទ័ពធំដែលព្រះមហាក្សត្រខ្មែរបានតែងតាំងនោះមានឋានៈជាឧបរាជហើយត្រូវជាប់ជាញាតិវង្សានុវង្សទៀតផងកងទ័ពសៀមបានមើលងាយកងទ័ពខ្មែរធ្វើប្រហែសមិនសូវយកចិត្តទុកដាក់ប្រុងប្រយ័ត្នឡើយឆ្លៀតឱកាសដ៏ល្អនេះព្រះបាទឧបរាជមេទ័ពខ្មែរក៏បានបញ្ជាកងពលឲ្យវាយឆ្មក់សន្ធាប់សម្រុកមុខយ៉ាងខ្លាំងទៅលើទ័ពសៀមបំបែកធ្វើឲ្យទ័ពសៀមរត់ប្រប៉ាត់ប្របាយភិតភ័យស្លន់ស្លោរត់ប្រសែកប្រសាចទៅគ្រប់ទិសទីការប្រយុទ្ធកាប់ចាក់គ្នាមានសភាពយ៉ាងសាហាវខ្លាំងគួរឲ្យរន្ធត់តក់ស្លុតក្រៃលែងគ្រានោះឧបរាជខ្លួនឯងក៏បានបំបោដំរីរុលចូលលុកទៅច្បាំងកាប់ចាក់តទល់ជាមួយនឹងព្រះស្រីសុវត្ថិដែលជាចៅហ្វាយរបស់សៀមនៅទីបំផុតឧបរាជខ្មែរក៏បានកាប់ចំកព្រះស្រីសុវត្ថិដែលជាមេទ័ពសៀមដាច់ថ្មល់ធ្លាក់ពីលើខ្នងដំរីដោយកំពុងតែទទួលបានជោគជ័យព្រះឧបរាជខ្មែរក៏បានបញ្ជាកងយោធាឲ្យលុករុលចូលសម្រុកទៅមុខដេញតាមកងទ័ពសៀមដេញទៅកងទ័ពខ្មែរក៏បានជួបទង្គិចគ្នាជាមួយនឹងកងទ័ពធំរបស់សៀមដែលដឹកនាំដោយព្រះរាមាសូរព្រះរាមាសូរបានរៀបចំសេនាទប់ទល់មិនទាន់ក៏បញ្ជាឲ្យវាយដកថយរត់យករួចខ្លួនសិន
កងទ័ពសៀមក៏ត្រូវបានទទួលការបរាជ័យបាក់បែករត់ខ្ចាត់ខ្ចាយអស់ហើយត្រូវបានដកខ្លួនត្រឡប់ចូលនគរវិញពលសេនាសៀមជាច្រើនត្រូវបានកងទ័ពខ្មែរចាប់យកមកធ្វើជាឈ្លើយសឹកហើយគ្រឿងសព្វាវុធយុទ្ធភ័ណ្ឌជាច្រើនត្រូវបានរឹបអូសយកបានកូនស្ដេចសៀមព្រះរាមាសូរកាលបើរត់បានឆ្ងាយផុតពីទឹកដីខ្មែរហើយដែលពុំឃើញមានកងទ័ពខ្មែរដេញតាមប្រកិតពីក្រោយក៏បញ្ជាឲ្យទ័ពដែលនៅសេសសល់ទាំងប៉ុន្មានឈប់សម្រាកមួយកន្លែងបន្ទាប់មកព្រះអង្គក៏បានរៀបចំចុតម៉ាយមួយផ្ញើទៅព្រះបិតាព្រះឧត្តមរាមាធិបតីដែលគង់នៅក្រុងអយុធ្យាព្រះរាមាធិបតីឈឺចុកចាប់ខ្លាំងណាស់ដែលក្រោយតែឃើញនឹងថាព្រះចៅព្រះស្រីសុវត្ថិដែលត្រូវបានមេទ័ពខ្មែរប្រហារជីវិតដែលកាត់ក្បាលនៅលើសមរភូមិមិនមកអង្គយូរស្ដេចសៀមអង្គនេះក៏បានចេញបញ្ជាឲ្យរៀបចំប្រម៉ែប្រមូលបង្ហាត់បង្រៀនកងយោធាឲ្យបានចំនួនច្រើនកុះកករជាទីបំផុតដោយបានតែងតាំងបងថ្លៃព្រះនាមព្រះបរមរាជាជាប្រមុខទ័ពធំដែលមានកូនប្រុសទាំង3របស់ព្រះអង្គអមដំណើរជាជំនួយផងកូនស្ដេចសៀមទាំង3អង្គដែលត្រូវជាបងប្អូនរបស់ព្រះរាមាសូរមានចៅបាសាទចៅបាអាតនិងចៅដំបងពិសីក្រោយពីរៀបចំកងពលសេនាបានដល់ឡនគ្រប់សពកាលណាស្ដេចសៀមក៏បានចេញបញ្ជាឲ្យលើកទ័ពចេញទៅវាយប្រហារស្រុកខ្មែរម្ដងទៀតជាលើកទី2គឺនៅឆ្នាំរោងមួយឆ្នាំក្រោយការវាយប្រហារលើកទី1នេះសម័យនោះព្រះមហាក្សត្រខ្មែរមិនបានទទួលដំណឹងអ្វីជាមុនសោះឡើយកាលបើកងទ័ពសៀមបានវាយសម្រុកចូលមកដល់ខេត្តបច្ចឹមបុរីទើបព្រះអង្គចេញបញ្ជាឲ្យព្រះមហាឧបរាជលើកទ័ពទៅចេញទប់ទល់នឹងខ្មាំងការប្រយុទ្ធនេះមានសន្ទុះខ្លាំងក្លាមានមនុស្សស្លាប់និងរបួសជាច្រើនដេកដួលរនៀលពេញដីតែម្ខាងពុំទាន់មានព្រៀបឈ្នះចាញ់ស៊ីសងគ្នានៅឡើយជួនចំជារដូវវស្សាចូលមកដល់កងទ័ពសៀមក៏បានបោះជំរំការពារនៅខេត្តបច្ចឹមបុរីចំណែកឯខាងកងទ័ពខ្មែរវិញទាំងអស់គឺត្រូវបានវិលត្រឡប់ចូលនគរវិញពលរាស្ត្រទាំងប៉ុន្មានត្រូវបានអនុញ្ញាតឲ្យវិលត្រឡប់ទៅតាមគ្រួសារផ្ទះសម្បែងភូមិឋានរៀងៗខ្លួនដើម្បីប្រកបរបរកសិកម្មនិងធ្វើស្រែចម្ការដើម្បីចិញ្ចឹមជីវិតប្រកបដោយឯកសារពងសាវតាខ្មែរបានបញ្ជាក់ថាកាយវិការនេះជាការធ្វើប្រហែសនិងជាកំហុសមួយយ៉ាងធំរបស់អ្នកដឹកនាំប្រទេសជាតិនៅថ្ងៃទី5កើតខែមករាឆ្នាំរោងដដែលមេទ័ពសៀមព្រះបរមរាជាបានលើកទ័ពយ៉ាងច្រើនមហិមាចូលមកស្រុកខ្មែរម្ដងទៀតកងទ័ពឆ្លៀនពៀនសៀមបានបោះចំហៀនចូលមកដល់ជិតមហានគរហើយទើបដំណឹងនេះត្រូវបានយកមកទូលព្រះមហាក្សត្រព្រះស្រីសូរិយោទ័យក្សត្រខ្មែរមានការភ្ញាក់ផ្អើលភ័យព្រួយបារម្ភយ៉ាងខ្លាំងចំពោះស្ថានភាពនិងព្រឹត្តិការណ៍ដែលមិនបានគ្រោងទុកជាមុននេះពីព្រោះចំជារដូវវស្សាដែលប្រជានុរាស្ត្រខ្មែរកំពុងតែជាប់ដៃធ្វើស្រែចម្ការព្រះអង្គពុំមានលទ្ធភាពអាចប្រម៉ែប្រមូលកងទ័ពបានច្រើនដោយបំងឡើយទ័ពដែលប្រមូលបានរៀបចំទាំងប៉ុន្មានត្រូវដាក់ឲ្យស្ថិតនៅក្រោមបញ្ជារបស់ព្រះមហាឧបរាជដែលមានអង្គញាចក្រីនិងអង្គញាមហាសេនាសួរជាមេទ័ពរងបេសកកម្មដ៏ធំដំបូងគឺត្រូវទៅទប់ទល់ជាមួយនឹងកងទ័ពសៀមនៅខេត្តនគររាជសីមានៅលើសមរភូមិកងទ័ពខ្មែរដែលវឹកហាត់មិនបានមាំមួនមិនបានពិតប្រកបពីដើមទីហើយគឺមានចំនួនតិចតួជាងសត្រូវទទួលបានបរាជ័យយ៉ាងដំណំបាក់ទ័ពបកឃ្លារត់មកបោះជំរំនៅខេត្តនាងរោងតែកងទ័ពសៀមបានដេញប្រកបចប់ពីក្រោយការប្រយុទ្ធកាប់ចាក់គ្នាមានសភាពសាហាវឃោឃៅអស្ចារ្យមនុស្សស្លាប់និងរបួសច្រើនឥតគណនាកងទ័ពខ្មែរមួយចំនួនដឹងខ្លួនថាមិនអាចឈ្នះសត្រូវក៏បាននាំគ្នារត់ចាក់ចោលជួរទោះបីជាដូច្នេះក៏ដោយក៏កងទ័ពខ្មែរមួយចំនួននៅតែគ្មានភាពតក់ស្លុតខំតស៊ូប្រយុទ្ធយ៉ាងអង់អាចក្លាហានដដែលមេទ័ពខ្មែរពីរនាក់ព្រះមហាឧបរាជនិងអង្គញាចក្រីវង្សត្រូវបានបោះជាជីវិតនៅលើសមរភូមិចំណែកឯលោកមេទ័ពអង្គញាមហាសេនាសួរ
នៅតែខំប្រឹងប្រែងតស៊ូច្បាំងទប់ទល់ជាមួយនឹងខ្មាំងដោយឥតសំចៃដៃដដែលដោយទ្រាំទ្រទប់ទល់នឹងប្រចាំមិត្តតទៀតមិនបានលោកអុកញ៉ាមហាសេនាសួរក៏ប្រមូលផ្ដុំទ័ពដែលនៅសេសសល់ទាំងប៉ុន្មានវិសម្រុកដកឃ្លានាំយកសាកសពព្រះមហាឧបរាជនិងលោកអុកញ៉ាចក្រីវង្សចូលមហានគរវិញតបសៀមនៅតែវាយប្រហារកាប់សម្លាប់យ៉ាងសាហាវហើយក៏ដេញតាមជាប់ប្រកិតពីក្រោយជាដរាបកងទ័ពខ្មែរចេះតែវាយដកថយចូលមហានគរជាលំដាប់នៅទីបំផុតតបសៀមបានលើកចូលមកដល់ប្រឈមមុខទល់នឹងព្រះមហានគរមេតបសៀមបរមរាជាបានបញ្ជាឲ្យកងទ័ពទាំងអស់ឈប់ដំណើរហើយបោះជំរំព័ទ្ធជុំវិញព្រះមហានគរក្រោយពីបានពិនិត្យស្ថានភាពសឹកអរិយៈពេល3ថ្ងៃមកមេតបសៀមព្រះបរមរាជាក៏បានចេញបញ្ជាឲ្យតបសៀមតូចធំរៀបចំខ្លួនដើម្បីចូលវាយសម្រុកលុកលុយដណ្ដើមយកព្រះរាជធានីខ្មែរបានកូនស្ដេចសៀមព្រះរាមមេសូទទួលបានបេសកកម្មវាយប្រហារពីទិសខាងជើងចៅប្រាសាទវាយពីទិសខាងកើតចៅប្រាអាទវាយពីទិសខាងត្បូងនិងចៅដំបងពិសីវាយពីទិសខាងលិចការប្រយុទ្ធកាប់ចាក់គ្នាមានសភាពសាហាវជារៀងរាល់ថ្ងៃពលទាហានទាំងសងខាងមានរបួសនិងស្លាប់ច្រើនពាសពេញដេករនៀលតាមជើងកំផែងមហានគរតែសៀមនៅតែដណ្ដើមយកមហានគរមិនទាន់បានលោកអុកញ៉ាមហាសេនាសួរបានទទួលបញ្ជាចេញទៅវាយឆ្មោះសត្រូវសៀម2ដងដែរតែមិនបានជោគជ័យឡើយចំពោះពងសាវតាវត្តទឹកវិលបានសរសេរបន្ថែមទៀតថាកងទ័ពខ្មែរបានបើកទ្វារចេញពីមហានគរជាញឹកញាប់ដើម្បីវាយឆ្មោះតបសៀមឯចៅវាយខេតនិងមេតបខ្មែរដែលស្ថិតនៅខេតជិតឆ្ងាយក៏បានលើកតបពលរេចេញមកជួយទប់ទល់និងកងតបសៀមនៅមហានគរដែរក៏ប៉ុន្តែការប្រតិបត្តិការសឹកទាំងប៉ុន្មានមិនទាន់ទទួលបានជោគជ័យឡើយគ្រានោះកងតបសៀមក៏បាននាំគ្នាដើរលួចឆក់ប្លន់ទ្រព្យសម្បត្តិច្រូតកាត់ស្រូវនិងដឹកជញ្ជូនភោគផលកសិកម្មនិងដុតបំផ្លាញផ្ទះសម្បែងភូមិឋានប្រជាពលរដ្ឋកម្ពុជាប្រជានរាស្ត្រខ្មែរជាច្រើនត្រូវបានកងតបសៀមដេញចាប់ចាក់សម្លាប់ធ្វើបាបចាប់យកទៅធ្វើជាឆ្លួយសឹកដើម្បីរស់រានមានជីវិតផុតពីការចាប់ចងកាប់សម្លាប់ធ្វើទុកបុកម្នេញជាជន់របស់តបសៀមរាជខ្មែរស្ទើរត្រង់ទាំងប្រុសទាំងស្រីទាំងចាស់ទាំងក្មេងក៏នាំគ្នាកិច្ចវេះលាក់ខ្លួនពួនអាត្មារស់នៅតាមព្រៃភ្នំក្រំថ្មរីឯពងសាវតាវសាពេជ្រនងវិញបានចាថានៅក្នុងគ្រានោះដែរព្រះបាទលំពងរាជាមានជំងឺជាតិមុនហើយក៏បានចុះទីវង្គតម្យ៉ាងទៀតក៏មិនបានដឹងអំពីបបហេតដែលបណ្ដាលឲ្យនិមន្តមន្ត្រីទាំងអស់នាំគ្នាមូលមតិជ្រើសរើសនិងសុំយាងព្រះស្រីសូរិយោទ័យបុត្រព្រះបាទនុពិននបាទព្រះមហាក្សត្រទី26ឲ្យឡើងសោយរាជ្យបន្តពីព្រះបាទលំពងរាជានោះឡើយបាទបងប្អូនទាំងអស់គ្នាការរៀបរាប់ខាងលើនេះគឺជាប្រវត្តិមួយចំនួនដែលតាក់ទងទៅនឹងសង្គ្រាមខ្មែរជាមួយសៀមនៅក្នុងរាជព្រះបាទលំពងរាជាក្នុងឆ្នាំ1351ដែលយើងសូមបញ្ចប់នៅវីដេអូនេះប៉ុណ្ណេះដែរអរគុណបងប្អូនទាំងអស់គ្នាដែលបានតាមដានទស្សនាវីដេអូនេះតាំងពីដើមរហូតដល់ចប់បាទសូមអរគុណសូមជម្រាបលា